អញ្ចឹងបញ្ហាកលៀននេះចោលនៅស្រុកយើងច្រើនបងប្អូនតែងតែឮតតគ្នាហើយខូចកលៀនលៀមឈាមដូរកលៀនចាំហើយបានខ្ញុំជំរាបជូនថ្ងៃនេះឲ្យជលឲ្យយើងចេះសង្កេតទឹកនោមហើយដឹងថានោមទាស់មកពីអីហើយរបៀបដោះស្រាយដូចថាគូពេទ្យជាពិសេសគូពេទ្យទៅចេះដោះស្រាយតាមខែតាមស្រុកតាមអីកញ្បញ្ហាកលៀននេះចោលព្រោះលោកគ្រូធ្វើការ43ឆ្នាំហើយជំរាបសួរថ្ងៃនេះខ្ញុំធ្វើបទបង្ហាញអំពីទឹកនោមនឹងការខ្សោយតម្រង់នោមបងប្អូនស្គាល់ទេប្រព័ន្ធគេហៅតម្រង់នោមប្រព័ន្ធតម្រង់នោមនេះមានប្រព័ន្ធតម្រង់នោមនេះមានមុខងារវាដើម្បីច្រោះច្រោះឲ្យបានជាទឹកនោមហើយទឹកនោមយើងត្រូវបញ្ចេញចោលសំខាន់ណាស់បងប្អូនវាមានពណ៌លឿងលឿងខ្ចីបន្តិចដោយសារពណ៌ដោយសារបែកគ្រាប់ឈាមក្រហមទៅគេហៅប៊ីលីរូបិនពណ៌វាក៏ប៉ុន្តែបើសិនជាយើងនោមឈាមពណ៌វាក្រហមណែបើយើងមានតម្រងផ្លូវនោមយើងមានដុំគ្រួឬអីទៅជួនកាលអាចនោមឈាមពណ៌វាក្រហមទឹកនោមយើងហើយជួនកាលពណ៌ខ្មៅដោយសារបែកគ្រាប់ឈាមដោយសារhemoglobin បែកទៅប្រើទឹកនោមដូចទឹកក្រូច Pepsi Cola ខ្ញុំកាលពីឆ្នាំ72គេឲ្យឆ្នាំកូនចាញ់ចំពោះតាហានជំនាន់លងដល់នោះស្រាប់តែនោមមកខ្មៅដោយសារឆ្នាំនឹងឈ្មោះ Dapson Ireland ក្នុងនៃកាពីកូនចាញ់ទេប៉ុន្តែវាបែកគាត់ឈាមក្រោយមកបានគេឈប់ឲ្យបើទឹកនោមពោពណ៌ខ្មៅណាគេហៅ hemoglobinuria ហើយក្លិនវាពណ៌ក្លិនវាជួនកាលក្លិនវាតិចតិចបើថិនយើងញ៉ាំជាតិគេហៅសាច់ឆ្អើនឹងក្លិនវាឆ្អែឆ្អែហើយបើយើងញ៉ាំជាតិទៅខាប្លាក់លាក់ប្លាក់លាក់មន់ប្លាក់លាក់នោមមកពណ៌លឿងហើយបើយើងញ៉ាំថ្នាំដូចជាពេនីសលីននោមមកធំពេនីសលីនអញ្ចឹងក្នុងទឹកនោមបើយើងចេះមើលយើងអាចដឹងជំងឺច្រើនហើយជួនកាលអ្នកខ្លះនោមមកពពុះដោយសារជាតិស្ករច្រើនជាតិសាច់អញ្ចឹងយើងហៅទឹកនោមប្រៃនេះមានន័យថាទឹកនោមយើងមិនល្អទេក្នុងខ្លួនយើងគេហៅអាល់ប៊ីមីនមីក្រូអាល់ប៊ីមីនកាលណាយើងនោមមកពពុះយើងត្រូវមើលឈាមខ្លាចខ្សោយត្មងនោមណាអញ្ចឹងក្នុងទឹកនោមវាអាចមើលជាតិស្ករអាចមើលជាតិមេរោគអាចមើលជាតិគេហៅជាតិសាច់សំខាន់ណាស់បងប្អូនឃើញទេក្លិនហើយសម្បូរជាងគេហ្នឹងគេហៅអ៊ីរ៉េយេរេនឹងបានជាគេត្រងទឹកនោមទៅគេយកទុកអញ្ចឹងទៅគេយកស្រោចតំណាំមកតំណាំណាស្លឹកឃើញវាលាស់ល្អដូចស្ពៃដូចតកួនអីជឿបងបូនយកទឹកនោមយកទៅស្រោចទៅវាល្អអញ្ចឹងនៅក្រៅពីនឹងទៀតវាមានជាតិអាស៊ីតអ៊ីរិកមានជាតិអុកម៉ូនស្ត្រីណាដែលទាំងងន់ឬក៏
ស្ត្រីណាដែលគេហៅអស់រដូវនឹងជួនកាលគេធំទឹកនោមអ្នកខ្លះគេយកទៅធ្វើថ្នាំស្រុកពីដើមចែផឹកទឹកនោមបងប្អូនអត់ដែលលឺទេប៉ុន្តែនេះជារឿងពីដើមអញ្ចឹងទឹកនោមសំខាន់ណាស់ចំពោះយើងវាមានចំណុះវា1លីត្រកន្លះទៅ2លីត្រ2លីត្រជាងទៅតាមយើងញ៉ាំទឹកខែក្តៅឬក៏ខែត្រជាក់កណានោមច្រើន3លីត្របីជាតិគេហៅប៉ូលីអេរីបងប្អូនប្រចាំនោមច្រើនពេកទៅជាពិសេសគេខ្លាចជំងឺទឹកនោមផ្អែមណាបងប្អូនតែនោមច្រើននៃសម្ដៅមកនឹងទឹកនោមហើយបងប្អូនណាដែលនោមតិចតិចញឹកមិនមែនត្មងនោមទេបងប្អូនផ្លោកនោមយើងឬយើងនោមផែ8 9ដងក្នុងមួយថ្ងៃហើយបើថាអ្នកណាតិចតិចទៅនោមតិចតិចទៅនោមហើយឈឺនោមមកជុំតែផ្សាកណាគេហៅនោមទាស់ខ្មែរយើងខ្ញុំបានធូរឡាយគឺថាអលីផ្លោកនោមខែជាពិសេសគេហៅអឺសែលរីឆាកូលីកូលីបាស៊ីចឹងបងប្អូនគ្រាន់តែសង្កេតទៅទឹកនោមនឹងក៏បងប្អូនអាចដឹងជំងឺច្រើនអាចសង្ស័យទៅជួបគ្រូពេទ្យដើម្បីគាត់រោគវិនិច្ឆ័យថាខ្លាចយើងខូចតម្រងនោមខ្លាចយើងទៅនោមផ្អែមអីសំខាន់ណាស់បងប្អូនក៏ប៉ុន្តែជួនកាលនៅប្រព័ន្ធហ្នឹងវាមានកលៀនយើងហៅតម្រងនោមកំពុងវាមកគេហៅអ៊ីរីតេមានផ្លោកនោមហើយបានមានកលៃបច្ចេកហ្នឹងហៅអ៊ីរ៉េតប៉ុន្តែបើប្រុសគេហៅប្រូស្តាតហើយនឹងvesicle seminal សម្រាប់ជួយបញ្ចេញទឹកកាមនៅពេលដែលយើងរួមភេទបងប្អូនបងប្អូនឃើញទេបញ្ហាតម្រងនោមវាមានបញ្ហាអញ្ចឹងនោមចាស់ចាស់អាយុ55 60ជាងទៅនោមញឹកជួនកាលប្រូស្តាតនោមច្រើនតិចនោមអស់បន្តិចតិចទៅនោមក៏ប៉ុន្តែស្រីក៏ដោយប្រុសក៏ដោយក្មេងបំណុំញឹកបងប្អូនប្រចាំអាលៀកផ្លោកនោមមិនមែនអាលៀកនៅត្មងនោមទេជាងគ្រាន់តែទឹកនោមបងប្អូនអាចមើលពណ៌អាចមើលក្លិនអាចមើលនោមច្រើនដងអាចដឹងច្រើនណាបងប្អូនហើយដែលគេភ័យជាងគេគេហៅយើងហៅទឹកនោមប្រៃណាមិនមែនប្រៃជាអំបិលទេគេហៅអាល់ប៊ីមីនជាពិសេសអ្នកទឹកនោមផ្អែមអ្នកឈឺតម្រងនោមគេមើលអាល់ប៊ីមីនហ្នឹងមីក្រូអាល់ប៊ីមីនកាល់ណូអិតទៀតពីព្រោះតម្រងនោមកាលណាយើងនិយាយទៅដូចជាបង្ហាញមិញវាជាយើងហៅកលៀនក៏បានដូចគ្រាប់សណ្ដែកនៅខាងក្រោយនៅចង្កេះយើងនៅទៀនក្រុមយើងជានីក៏ប៉ុន្តែដំណើរការបោះវានឹងសំខាន់នឹងគឺថាមានមលៀនមច្ឆហៀងនឹងគេហៅ nephron បើបងប្អូនប៉ែតបានយល់បានគាត់ខ្ញុំបញ្ជាក់ខ្លះគេថាហ្នឹងដូចចកៃទឹកចឹងកាលណាគេនិយាយ nephron គេនិយាយមុខនេះបាត់ត្មងនោមហើយគេនិយាយ glomerule ទីកងទឹកនេះ proximal underhandle ទីកងទឹកនេះ distal ណាបងប្អូនអាយនឹងទីបកូលេតដេបេលីនីឈ្មោះគេប្រហែលណាស់សិតតែបល័យហ្មងបងប្អូនអញ្ចឹងជំងឺនៅនឹងច្រើនណាស់ទំនងប្រៃមកពីនេហ្វ្រុងនឹងវាដូចកត្រងយើងអញ្ចឹងដូចសណ្ដាញ់យើងអញ្ចឹងដូចមោងយើងអញ្ចឹងវាឲ្យតែរបស់តូចតូចជ្រាបទេដូចជាតិស្ករដូចជាតិអំបិលអីចឹងកណារបស់ធំធំជាពិសេសអាល់ប៊ីមីនអត់ហើយជ្រាបទេអញ្ចឹងហើយកណារយើងជ្រាបមកយើងហែកឬក៏ហោកប្រហោងឬធំហ្នឹងយើងហៅកណារធំកណារ7កណារ8កណារ6អីធម្មតាកណារមកឬសណាញ់វាមានកណារ2កណារ4កណារ6អញ្ចឹងមួយទៀតទូនាទីរបស់ទីនឹងក៏សំខាន់ដែរវាបឺតស្គរទៅវិញគេទីកងទូកនៃប្រុកស៊ីម៉ាអញ្ចឹងហើយបានឆ្នាំបញ្ចុះទឹកនោមវាមានតួនាទីនៅកន្លែងហ្នឹងប
ងប្អូនណាប៉េតដឹងហើយវាមានក្រុមហ្នឹងវាមានយ៉ាជាតិតិចដឡងជាតិតិចអីច្រើនណាជាតិតិចអូស្មូតិចអានីត្រាកាបូនិកសម្រាប់ប្រើនៅក្លូកូមហ្នឹងនិយាយទៅវែងឆ្ងាយខ្ញុំមិនចូលជ្រៅទេចឹងទឹកនោមគេអាចដឹងដោយមើលទឹកនោមអាចមើលជាតិប្រៃហ្នឹងគេហៅជាតិសាច់ហ្នឹងអាចមើលមេរោគទៀតខាងនីត្រីតនីត្រេដោយមានប្រដាប់គេទួយគេចូលមកជ្រលក់មកដោយយើងជ្រលក់ជាតិស្ករជ្រលក់អរជាតិសាច់អីគេជ្រលក់ឆាច់គេលើកមកគេដឹងអូណាយអាលីអាយហើយបានជួនកាលគេយកទៅចិញ្ចឹមហ្មងមេរោគសំខាន់ណាស់បងប្អូនត្រូវតែចេះសង្កេតទឹកនោមយើងច្រើនតិចពណ៌ដូចខ្ញុំជំនាញទៅក្លិនវាធម្មតាខែក្តៅវាខាត់ពណ៌ពណ៌ដូចជាលឿងទុំបើខែខែត្រជាក់យើងញ៉ាំទឹកច្រើនវាណែអញ្ចឹងហើយវាសំខាន់ណាស់បងប្អូនក្លិនហើយមួយទៀតខ្ញុំនិយាយថ្ងៃនេះក៏ចង់ជំរាបខាងនោមតិចក្រោម100មីលីលីត្រខាងអានីរីជួនកាលនោមអញ្ចឹងហើយបានជាជំងឺធ្ងន់គេដាក់សុងសុងមើលទឹកនោមបងប្អូនដែលគឺយកទៅពេទ្យគេដាក់សុងសុងសម្រាប់ស្រីស្រួលដាក់ទេព្រោះពិបាកដាក់បន្តិចសុងហ្នឹងដើម្បីគេព្រោះទឹកនោមយើងមកមីលីលីតមកមនុស្សមកទុកយូរទេគ្រាន់តែយើងមើលតាអូមួយម៉ោងត្រូវបាន60មីលីលីតកណាតិកកែអានីរីច្រើនហើយខ្វះកែអូលីវីរីកណាច្រើនទៀតប៉ុន្តែច្រើនជ្រុលគេហៅពូលីអ៊ីរីពាក្យគេមកពាក្យអ៊ីរីនបរិង្គហៅអ៊ីរីនគឺទឹកនោមអញ្ចឹងកណាអត់ទឹកនោមភ័យបងប្អូនស្លាប់ស្លាប់វិចាលនៅខ្លួនយើងទីមួយទឹកឲ្យយើងហើមសួតឲ្យយើងហើមខួរក្បាលឲ្យវាជន់នៅបេះដូងគេហៅ OAP ណា Endemic Breathing Mong ឬក៏គេហៅ Askajat ពេទ្យថាគេនិយាយតិចៗទៅឲ្យកូនសិស្សខ្ញុំជាពេទ្យស្ដាប់យល់ Askajat កុំឲ្យ As Alexic ខុសគ្នាហើយណែហើយបញ្ហាដោយសារអត់ដែលមកវិញទៅមកអញ្ចឹងកណាខ្វះទឹកនោមជាពិសេសក្រោយពីវះអត់មានទឹកនោមអីគេភ័យបងប្អូនព្រោះនៅសង្គ្រោះបន្ទាន់ជួនកាលអ្នកជំងឺធ្ងន់ខ្លះវះហើយតែយកមកដាក់សង្គ្រោះបន្ទាន់បងប្អូនកូនចៅដែលនៅសង្គ្រោះបន្ទាន់ត្រូវមើលខៅមានកដាស់មួយយើងដាក់ប៊ីឡង់អង្គត្រេចំនួនទឹកចូលប្រមាណចំនួនទឹកចេញប្រមាណទឹកចូលនឹងអាចតាមសេរ៉ូមអាចតាមអីចឹងទៅណែដល់ទឹកចេញចេញតាមសុងយើងដាក់សុងពវៀនយើងដាក់សុងបើកាពះយើងដាក់សុងតាមទឹកនោមអីចឹងយើងត្រូវមើលត្រឹមមើលតើប៊ីឡង់នឹងវាគេហៅបូកឬក៏សងខ្វះឬក៏លើសដើម្បី generalize បញ្ចូលសេរ៉ូមអញ្ចឹងនៅពេលខ្វះទឹកនោមជំរាបបងប្អូនឬប្រជាជនយើងអាចដឹងតើរឿងអីបានអត់ទឹកនោមនៅតាមក្បួនពេទ្យគេចែកចេញជា3ថាមុនមកដល់តម្រងនោមតម្រងនោមនិងក្រោយតម្រងនោមណែដូចជាបញ្ហាចរន្តហើយលើកលែងតែក្រនិចរំរាយនឹងដោយសារទឹកនោមផ្អែមដោយសារបងប្អូនដឹងហើយខូចកលៀនគេយកទៅលាងឈាមឬក៏បដូរកលៀនណាខ្ញុំបានធ្វើឡាយរួចហើយក៏ប៉ុន្តែចំពោះអ្នកដែលអត់មានទឹកនោមដោយខាមុនតម្រងនោមពាក្យប៉ែននឹងគេហៅ shock hypovolemic វាមាន vrai និង relative បងប្អូនកូនសិស្សដែលរៀនពីតម្រងនោមត្រូវយល់ថាយើងខ្វះទឹក relative ដ
đôi dương đa hai ngày ăn miên nhám tết nắng cả ăn tết nồi đa nè dương shock cả hypovolemic nắng rư shock cái hai bạn đang phi lên tết chắc penicillin ấy tới sẹp shock shock về miên bún shock ăn phải chế shock hypovolemic shock cao siêu sinh đấy nắng anaphylactic nè nhóm dễ tru tru đang bay rầm lật lang quỳnh chẳng môn nâng tật đó thì mong nôm chuẩn cai dương chân chiêm chèn phê ở tật nôm dương khoa chỉ tật đặt sổ mật khúc được khiêm ban về mình chẳng dương là liệt phương chân tật tam chiêm ở chỉ tật chân của bé trắng tại đằng chẳng dương trắng tại đã chỉ tật ở khúc rất cho chúng ta dễ chết tất dân thời thái mì dông chia bị xe hình bờ sâu dồn chúng ta bị tùm khăn mới tiết kỳ potassium chẳng tùm khăn à cần là khóa chết tất đời bí bí màu bí khô từ món nâu mong đài tùm khăn chiến kế bông bồn sợ tình o rất cho chúng ta chân thái đăng cứ thái đối chế khốn chánh chim sẽ khốn tình thống ở tức nông sát khi em nằm bài tập ý khi em thua đã bay chui cái bàn rùa nâng kẻ hào Diyali Peritoneal do tức đông thơ tiết nó còn phốn chứ đây do tức đông mà chắc là việc cũng ao việc hai tức đông nâng ở là mô mệnh cháy bê mệnh tông bê chắc là việc màu chắc chôn tức nông cả bảy tuần sẽ tỏa phổ biến không bị máu dẫn bơ bị chảy hay chặt chồ liền thơ ở cái ru bị phù sinh thấm càng lớn áp toàn miền bắt đáp liền chiêm đôi chân lời thế lời cái này là còn dương miền đấy bẹt dương lời miền trở nên cái răng artificial chẳng nơi bê đài cái hạt tiếp bị lô này phít ai cười chìm xe chán chân cái cả tiếp bị lô này phải bờ dương miên và đáp đôi giày lấy liền chiếm khăn ông đập phải ăn ngay một phay ngay à này phải lòng tiếp bị lớn việt đà là với dương buổi luôn á buổi pro cả ở tận nón sạp đã lừa chiết potassium lừa chiết tất này chiết pol chiết sẽ creatinine nâng dire bằng phần lập lửa ai creatinine đặc sao thì liên thì mưa nắng ai ia rê nắng chạy chạy nắng đây bông bông hạt chi ia rê nắng thì giờ ta sợi phải lái nắng lọ chấn pi hơi môn tùm bọn nôm tùm bọn nôm cào tùm rọn nôm cào tùm rọn nôm nắng ban nay ta tùm bọn nôm dân ta có phần tay phim mà chơi là càng khổ chung cá nè nắng miên đông khu tức nôn nâng ọt màu hủ, miên prostate, dương, miên âm bình ly, ấy tới tức nôn chân hai cái chai chân chịu bay chân hai đất sai dạng mạch nơi bê đà ọt tức nôn tôi khiêm chân miệp chân tìm mối cái đất sai đã đạt chiêm, đạt chiết tức ai khổ tới biến miên tức máu biến tròn glomerula à ta thỏa nắng dân buổi luôn tí pí dân bật đỏ hạ sáng đôi chìa bốn đôi chìa khốn chan nắng kì đặt kì hào liên chiêm á kì lại liên chiêm xâm đá chia xin này cho con mai nắng miền mà xin kì chở này bẹt là cầm miền đá dân liên chiêm buôn phải hôm nay tới mình kì đạp dân đá hai cái rau đầm rau nấu dân từ hồ mưa thở miên đông khu thở miên ấy ai chuẩn cá thì chọn kho về ruột sạch trái sẽ tự chọn tới với chọn cả irite nắng ha tầm mòn đâu à bùng đồn nắng bị chết tới ban ấy chăng mà khổ chăng tầm rót sai nắng thì thôi chăng ba mình chăng tế dừng sập nên lừa chết potassium dương mình trầy nhằm chế, mình trầy nhằm phai chơ thiểm bộ potassium nó áo kèm bẹt đồ ai mùi tiết này bẹt nắng kì miên kì hà cây xà lạp nế nè nà đây mọi nốm đánh cây xà lạp nắng kì thang vì chúi do potassium nắng chảnh hay nắng dựng áo calcium
ណែឲ្យកាល់ស្យូមទៅយើងចាក់កាល់ស្យូមអីទៅយើងអាចជួយបដោះអាសន្នណែតម្រាំតាតម្រងនោមដើរវិញអញ្ចឹងយើងញ៉ាំទឹកល្មមទីសម្រាប់ទៅទៅការហាមញ៉ាំទឹកច្រើនហាមញ៉ាំជេកហាមញ៉ាំឲ្យកំហើប៉ូតាស្យូមអញ្ចឹងការដែលខ្វះទឹកនោមនេះជាបញ្ហាសំខាន់ណាគ្រូពេទ្យនៅតាមខេត្តគ្រូពេទ្យនៅតាមស្រុកអីត្រូវយល់ទី1យើងត្រូវមានសុងសុងទឹកនោមយើងដឹងហើយកណាសុងវាមានប្រដាប់វាសទៅមានផ្លោកវាមួយដឹងតា1នាទី1មីលីលីត្រ1ម៉ោងទៅបាន60មីលីលីត្រចឹងបើឃើញតិចយើងត្រូវចឹងហើយបញ្ហាធំណាស់ណាទឹកនោមនេះបងប្អូនខ្ញុំនិយាយឡើងវិញត្រូវមើលពណ៌ត្រូវមើលក្លិនត្រូវមើលចំនួនហើយដល់ពេលវាខ្វះវាអត់មានទឹកនោមយើងដូចខ្ញុំបានជម្រាបទៅមុនតម្រងនោមតម្រងនោមនិងក្រោមតម្រងនោមណាព្រោះតម្រងនោមនឹងការងារវាច្រើនណាស់បងប្អូនតម្រងនោមយើងហៅរាំងពាក្យប្រឹងហៅរាំងអង់គ្លេសថា kidney វាធូរតាក់តងនឹងលើសឈាមណាដោយសារនៅនឹងវាមានប្រព័ន្ធមួយ renin អង់ស៊ូតង់ស៊ីន aldosterone មួយធ្វើឲ្យតែឈឺតម្រងនោមលើសឈាមទី2ខ្វះគ្រាប់ឈាមក្រហមដោយសារនៅតម្រងនោមវាបញ្ចេញជាតិមួយណាអេរីត្រូពូយេទីនណាតែឃើញខ្វះតាបាន13លាន3លានជាងនឹងខ្វះហើយមនុស្សយើងស្រីច្រើនតិចជាងប្រុសបន្តិចដោយសាររដូវមនុស្សយើង5លានក្នុង1មីលីលីត្រ5លានក៏ឈាមក្រហមដូចខ្ញុំបានជម្រាបទី3កាលខោតម្រងនោមវាចាល់ជាតិប៉ូតាស្យូមដែលខ្ញុំជម្រាបហើយចាល់ជាតិទឹកចាល់ជាតិពុលកាលណាអត់ដើរដោយសារអញ្ចឹងអញ្ចឹងហើយនៅពេលហ្នឹងគេចែកចេញជា functional organic ទូនីតិ functional ហ្នឹងជួនកាលគេដាក់ dopamine គេដាក់ទឹកហើយបើវាដាក់គ្រប់ហើយវាអត់ទាន់នោមទៀតគេដាក់ទូ dopamineហ្វាយមីក្រូក្រាមក្នុង1មីលីលីត្រណែបើសិនអាហ្នឹងគេហៅដូរេណាកាលណាយើងដាក់ដល់20ហ្នឹងដូអាដ្រេណាស៊ីតអាដ្រេណាស៊ីតសម្រាប់ជួយបេះដូងបងប្អូនគ្រូពេទ្យសង្គ្រោះមិនទាន់អីទៅជួយអាកន្លែងហ្នឹងដូរេណាលឬក៏ដូដូប៉ាមីនិកអញ្ចឹងហើយរបៀបដោះស្រាយនៅពេលនៅមកចេញនឹងខ្ញុំជម្រាបអញ្ចឹងត្រូវដឹងថាមូលហេតុមកពីអីគួរដោះស្រាយរបៀបណាដូចខ្ញុំបានជម្រាបឲ្យបញ្ហាពេទ្យមិនពិបាកទេបញ្ហាជាបាល់ក្នុងសភៅបើកមកឃើញថ្នាំអីក៏ប៉ុន្តែបញ្ហាធំរោគវិនិច្ឆ័យឃើញតាមគ្លីនិកតាមប៉ារ៉ាគ្លីនិកថតឆ្លោះអេកូអីឲ្យដឹងថាឈឺអីច្បាស់គួរឲ្យថ្នាំអីតិចបំផុតប៉ុន្តែជាណែបងប្អូនត្រូវយល់អញ្ចឹងការអប់រំការអីដូចខ្ញុំបានជម្រាបតម្រងនោមនេះជាជំងឺមួយពិបាកដែរហ្នឹងបងប្អូនព្រោះដោយសារអីវាចោតតម្រងនោមរ៉ាំរៃខូតលៀនហ្នឹងបងប្អូនដឹងហើយហើយយើងឈាមមិនជួលណា2ដង3ដងក្នុងមួយអាទិត្យអស់លុយច្រើនហើយត្រូវទៅបដូរកលៀនភាកច្រើនគេច្រើនទៅចិននៅឥណ្ឌាហើយបញ្ហាស្រុកខ្មែរយើងដែលខ្ញុំសួរគ្រូពេទ្យដែលវាទៅអត់ពិបាកធ្វើទេគេដាក់កលៀន3មិនបដូរទេណាកលៀនខូចហ្នឹងគេយកមួយទៀតទៅព្យួរក៏ប៉ុន្តែបញ្ហាផ្លូវច្បាស់សូមក្រសួងនឹងត្រូវតែធ្វើច្បាប់ដើម្បីកុំឲ្យបងប្អូនចាយលុយច្រើនជាងកាល50000 70000 80000តាំងធ្វើចំណាយទាំងញ៉ាំអីអស់លុយច្រើនណាប្រជាជនអ្នកក្រអត់មានទេ
ហើយធ្វើច្បាប់មួយទៀតខ្លះអ្នកក្រលក់កលៀនបងប្អូនហ្នឹងព្រោះមនុស្សយើងតែមានកលៀនតែមួយក៏រស់ណាស់ណាមិនចាំបាច់កលៀនពីរទេអ្នកខ្លះលក់មួយទុកមួយវាថាទិញ30000គេយកទៅចំណេញគេចំណេញ20000អីទៀតអូបញ្ហាចោតណាចឹងហើយបានជាបញ្ហាធំគឺបញ្ហាចឹងបញ្ហាកលៀននេះចោលនៅស្រុកយើងច្រើនបងប្អូនតែងតែឮតតគ្នាហើយខូចកលៀនលៀមឈាមដូរកលៀនចឹងហើយបានខ្ញុំជម្រាបជូនថ្ងៃនេះឲ្យជលឲ្យយើងចេះសន្តិទឹកនោមហើយដឹងថានោមទាស់មកពីអីហើយរបៀបដោះស្រាយដូចថាគូពេទ្យជាពិសេសគូពេទ្យទៅចេះដោះស្រាយតាមខែតាមស្រុកតាមអីកញ្បញ្ហាកលៀននេះចោលព្រោះលោកគ្រូធ្វើការ43ឆ្នាំហើយជាប្រធានពេទ្យក៏ដោយជាប្រធានផ្នែកក៏ដោយមើលជំងឺផ្ទាល់ក៏ដោយលោកគ្រូប្រជុំដោះស្រាយរាល់ថ្ងៃក្នុងនាមជាប្រធានពេទ្យដោះស្រាយរាល់ថ្ងៃដើម្បីរកហេតុផលហេតុផលអីបានគេស្លាប់ដោយសារគូពេទ្យដោយសារអីដោយសារខ្វះថវិកាយើងហត់កណ្ដាលដោះស្រាយឃើញយើងនឹងធ្វើឲ្យបានព្រោះជីវិតមនុស្សម្នាក់ម្នាក់សំខាន់ណាស់បងប្អូនដូចជារដូវភ្ជុំនេះខ្ញុំធ្លាប់មើលអ្នកស្លាប់នឹងខូចកលៀនច្រើនបានជាដូចថាយើងនឹកអាណិតចាមេមរថានឹកដល់វិញ្ញាណខណ្ឌដែលអ្នកស្លាប់ទៅចឹងហើយបានជាថ្ងៃនេះខ្ញុំលើកប្រធានបទពីនេះតែពីនេះតែមកគ្រឿងក្នុងយើងយកមកជូនស្ដាប់ហើយថ្ងៃនេះប្រធានបទខ្ញុំកថាកលៀនឬក៏តម្រងនោមទឹកនោមការអត់ទឹកនោមការនោមច្រើនដោយសារទឹកនោមផ្អែមប្រយ័ត្នណាអញ្ចឹងហើយបានជាខ្ញុំលើកមកជូនស្ដាប់នៅពេលនេះហើយសូមជូនពរនៅរដូវជុំបាត់នេះជាពិសេសជាភ្ជុំធំក៏ហៅថ្ងៃ15ភ្ជុំទី15ហ្នឹងវិញធំណាស់ណាទៅត្រូវតែនឹកដល់ពលឹងនឹកដល់អ្នកមានគុណរឹកសម្ដឹកគុណណាស់ជាការមួយនឹកនៅក្នុងចិត្តរបស់យើងទៅលើអ្នកមានគុណដែលបង្កើតយើងមកលោកតាលោកយាយកងជីទួតជីលាអីទាំងអស់គ្នាសូមឲ្យបានសុភមង្គលសូមជម្រាបលាThank you.